ង12ថ្ងៃទី18ខែមិថុនាឆ្នាំ2014នេះប្រមុខរាជរដ្ឋាភិបាលកម្ពុជាសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីបានដឹកនាំគណៈប្រតិភូជាន់ខ្ពស់នៃរាជរដ្ឋាភិបាលកម្ពុជានិវត្តមកដល់អាកាសយានដ្ឋានអន្តរជាតិភ្នំពេញប្រកបដោយសុវត្ថិភាពនិងជោគជ័យអញ្ជើញទទួលដំណើរនិវត្តរបស់សម្តេចតេជោនាយករដ្ឋមន្ត្រីនិងគណៈប្រតិភូមានវត្តមានឯកឧត្តមឧបនាយករដ្ឋមន្ត្រីសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃឯកឧត្តមឧបនាយករដ្ឋមន្ត្រីប៊ុនឈិនឯកឧត្តមឧបនាយករដ្ឋមន្ត្រីគិតឈុនរួមជាមួយនឹងឥស្សរជនមួយចំនួនទៀតបតាមការបញ្ជាក់ពីឯកឧត្តមបណ្ឌិតកៅកំហួនរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីបានបញ្ជាក់នៅក្រោយការមកដល់អាកាសយានដ្ឋានអន្តរជាតិភ្នំពេញថាប្រទេសទាំងពីរកម្ពុជាបង់ក្លាដេសបានឯកភាពទៅលើចំណុចសំខាន់ៗជាច្រើននៅក្នុងនោះប្រទេសទាំងពីរបានឯកភាពបង្កើតនៅគណៈកម្មការរួមស្វែងរកវិស័យអន្តរជាតិថ្មីថ្មីនៃកិច្ចសហប្រតិបត្តិការប្រទេសទាំងពីរដើម្បីពង្រឹងនិងពង្រីកកិច្ចសហប្រតិបត្តិការដែលមានស្រាប់ឲ្យកាន់តែទូលំទូលាយទ្វេឡើងថែមទៀតនៅក្នុងនោះផងដែរប្រមុខរដ្ឋាភិបាលទាំងពីរក៏បានឯកភាពលើការបង្កើតក្រុមប្រឹក្សាពាណិជ្ជកម្មដែលក្រុមប្រឹក្សាពាណិជ្ជកម្មនេះនឹងដឹកនាំដោយរដ្ឋមន្ត្រីពាណិជ្ជកម្មរបស់ប្រទេសទាំងពីរហើយជំរុញធ្វើយ៉ាងណាឲ្យសេដ្ឋកិច្ចរបស់ប្រទេសទាំងពីរកាន់តែស៊ីជម្រៅដែលមានការចូលរួមពីវិស័យឯកជននិងការជំរុញសភាពពាណិជ្ជកម្មរវាងប្រទេសទាំងពីរផងដែរទន្ទឹមគ្នានេះប្រមុខរដ្ឋាភិបាលទាំងពីរក៏បានឯកភាពនៅក្នុងការពង្រឹងនិងពង្រីកកិច្ចសហប្រតិបត្តិការលើវិស័យវប្បធម៌អប់រំតាមរយៈនៃការផ្លាស់ប្តូរដំណើរទស្សនកិច្ចគ្នាទៅវិញទៅមកដែលក្នុងនេះរដ្ឋាភិបាលបង់ក្លាដេសក៏បានផ្តល់អាហារូបករណ៍5កន្លែងជូនដល់និស្សិតរបស់ព្រះរាជាណាចក្រកម្ពុជាទៅសិក្សានៅបង់ក្លាដេសផងដែរចំណុចសំខាន់មួយទៀតដែលប្រមុខរដ្ឋាភិបាលទាំងពីរបានឯកភាពគឺការលើកស្ទួយថ្នាក់នយោបាយកម្រិតខ្ពស់ការគាំទ្រគ្នាទៅវិញទៅមកជាពិសេសគឺការផ្លាស់ប្តូរដំណើរទស្សនកិច្ចរវាងមន្ត្រីជាន់ខ្ពស់នៃរាជរដ្ឋាភិបាលកម្ពុជាទៅកាន់ប្រទេសបង់ក្លាដេសនិងមន្ត្រីជាន់ខ្ពស់របស់បង់ក្លាដេសមកកាន់ព្រះរាជាណាចក្រកម្ពុជាប្រជាជននិងប្រជាជនរួមជាមួយនឹងបណ្ដាញសារព័ត៌មានផងដែរនៅក្នុងនោះផងដែរសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាក៏បានអញ្ជើញលោកជំទាវនាយករដ្ឋមន្ត្រីបង់ក្លាដេសមកបំពេញទស្សនកិច្ចផ្លូវការនៅព្រះរាជាណាចក្រកម្ពុជានាពេលសមស្របណាមួយចំពោះព័ត៌មានពឹស្ដាបន្ថែមទៀតឯកឧត្តមបណ្ឌិតកៅកំហួនរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីបានបញ្ជាក់ប្រាប់អ្នកសារព័ត៌មានជាតិនិងអន្តរជាតិដែលមានខ្លឹមសារថាបាទសូមគោរពបងប្អូនទាំងអស់ជាតំណាងខាងប្រព័ន្ធសុខស្រាយតបតាមការអញ្ជើញរបស់នាយករដ្ឋមន្ត្រីនៃប្រទេសបង់ក្លាដេសលោកជំទាវស៊ីកអាសនាសម្ដេចតេជោនាយរដ្ឋមន្ត្រីសម្ដេចគណៈមហាសេនាបតីតេជោហ៊ុនសែននាយរដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានដឹកនាំគណៈប្រតិភូជាន់ខ្ពស់របស់ប្រទេសកម្ពុជាទៅធ្វើទស្សនកិច្ចផ្លូវការពីថ្ងៃទី16ដល់ថ្ងៃទី18ខែ6នេះហើយការទស្សនកិច្ចនេះគឺបន្ទាប់ការឆ្លើយតបអញ្ជើញបណ្ឌិតរ៉ុនរ៉ៃប្រទេសបង់ក្លាដេសនៅទស្សនកិច្ចផ្លូវការនេះគឺឆ្លើយតបគឺនៅឆ្នាំ2001រដ្ឋមន្ត្រីប្រទេសបង់ក្លាដេសបានមកទស្សនកិច្ចនៅប្រទេសកម្ពុជាយើងបាទឆ្នាំ2014នេះសម្ដេចនាយករដ្ឋមន្ត្រីទស្សនកិច្ចប្រទេសបង់ក្លាដេសវិញបាទសូមជម្រាបជូនដែរថាទស្សនកិច្ចផ្លូវការនេះគឺជាផ្នែកមួយនៃការពង្រឹងនយោបាយការបរទេស
ដែលនៅក្នុងក្រមនយោបាយស្ថាប័នកម្ពុជាយើងនេះយើងហៅថាយុទ្ធសាស្ត្រចតកោនដំណាក់កាលទី3ដែលបន្តពង្រឹងនិងពង្រីកទំនាក់ទំនងទ្វេភាគីជាមួយបណ្ដាប្រទេសមួយចំនួនហើយជាពិសេសទៀតក្នុងការពង្រឹងធ្វើយ៉ាងណាក្នុងការស្វែងរកទីផ្សារបន្ថែមទៀតសម្រាប់ការនាំចេញរបស់ប្រទេសកម្ពុជាយើងនេះបាទដូច្នេះការទស្សនកិច្ចប្រការលើកនេះគឺដើម្បីពង្រឹងអនុភាពទំនាក់ទំនងទ្វេភាគីផងប៉ុន្តែដើម្បីពង្រឹងកិច្ចសហការរបស់ប្រទេសទាំងពីរនេះបាទហើយសូមជម្រាបជូនថាទស្សនកិច្ចរបស់សម្តេចជួយរដ្ឋមន្ត្រីនេះគឺនាំមកសម្បត្តិផលថ្មីទៀតជូនប្រទេសកម្ពុជាយើងនេះបាទជាពិសេសក្នុងការពង្រីកនិងពង្រឹងពាណិជ្ជកម្មនិងកិច្ចសហការសេដ្ឋកិច្ចជាមួយប្រទេសបង់ក្លាដេសនេះហើយនឹងការចូលរួមក្នុងការពង្រឹងនៃទំនាក់ទំនងការទូតពាគីហើយជាពិសេសបើកទំព័រថ្មីនៃទំនាក់ទំនងរវាងប្រទេសកម្ពុជាយើងនិងប្រទេសបង់ក្លាដេសបាទនៅក្នុងទស្សនកិច្ចនេះគឺនាយរដ្ឋមន្ត្រីនៃប្រទេសបង់ក្លាដេសបានកោតសរសើរហើយបានអបអរសាទរសម្តេចនាយករដ្ឋមន្ត្រីក្នុងការឈ្នះឆ្នោតនិងបានតែងតាំងជានាយរដ្ឋមន្ត្រីនៃប្រជាជនកម្ពុជាយើងសារជាថ្មីហើយក៏កោតសរសើរចំពោះការរីកចម្រើនរបស់ប្រទេសកម្ពុជាយើងនេះជាពិសេសលើវិស័យសេដ្ឋកិច្ចក៏ដូចជាសង្គមពង្រឹងរួមការវិវត្តរបស់សេដ្ឋកិច្ចយើងនេះបាទហើយជាពិសេសទៀតក្នុងការនាំមកសន្តិភាពស្ថិរភាពនិងសន្តិសុខនេះក្រុមការដឹកនាំរបស់សម្តេចនាយករដ្ឋមន្ត្រីនៅពេលទស្សនកិច្ចនេះគឺនាយករដ្ឋមន្ត្រីទាំងពីរបានឯកភាពគ្នាទី1ក្នុងការបង្កើតគណៈកម្មការរួមក្នុងការដើម្បីស្វែងរកវិស័យថ្មីថ្មីនៃកិច្ចសហការនេះរួមប្រទេសទាំងពីរហើយជាពិសេសទៀតពង្រឹងកិច្ចសហការដែលមានស្រាប់ដើម្បីឲ្យកិច្ចសហការនេះវាមានភាពទូលំទូលាយហើយទៅលើគ្រប់វិស័យបាទនាយករដ្ឋមន្ត្រីទី2ក៏បានឯកភាពក្នុងការបង្កើតក្រុមប្រឹក្សាពាណិជ្ជកម្មរួមដែលដឹកនាំដោយរដ្ឋមន្ត្រីពាណិជ្ជកម្មទាំងពីរប្រទេសទាំងសងខាងបាទហើយអ្វីដែលសំខាន់នេះគឺក្នុងការជំរុញកិច្ចសហការសេដ្ឋកិច្ចឲ្យកាន់តែស៊ីជម្រៅជាងមុនហើយនឹងបានទំលាយជាងមុនជាពិសេសទៀតក្នុងការជំរុញវិស័យឯកជនក៏ដូចជាសភាពពាណិជ្ជកម្មទាំងប្រទេសទាំងពីរដើម្បីឲ្យប្រដាក់ទុនគ្នាទៅវិញទៅមកក្នុងការជំរុញជាពិសេសទៀតក្នុងការជំរុញពាណិជ្ជកម្មរវាងប្រទេសទាំងពីរនេះបាទមួយទៀតដែរគឺក្នុងការឯកភាពប្រទេសជាតិរដ្ឋប្រៃទាំងពីរបានឯកភាពក្នុងការពង្រឹងកិច្ចសហការលើវិស័យវប្បធម៌និងអប់រំបាទរួមប្រទេសទាំងពីរតាមរយៈកម្មវិធីផ្លាស់ប្ដូរវិញទៅមកលើវិស័យវប្បធម៌និងអប់រំនេះបាទតែក្នុងនេះគឺរដ្ឋប្រៃប្រទេសបង់ក្លាដេសបានផ្ដល់អាហារឧបករណ៍ចំនួន5ចំពោះនិស្សិតខ្មែរយើងដើម្បីទៅរៀននៅប្រទេសបង់ក្លាដេសនេះបានហើយដល់ឡៃទៀតដែរគឺនាយករដ្ឋមន្ត្រីទាំងពីរប្រទេសបានឯកភាពគ្នាក្នុងការលើកស្ទួយនៃទំនាក់ទំនងដោយផ្សាយទៅវិញទៅមករវាងប្រទេសទាំងពីរក្នុងកម្រិតផ្នែកនយោបាយកម្រិតខ្ពស់បាទធ្វើយ៉ាងណាឲ្យមានការយល់ទៅវិញទៅមកកាន់តែបន្ថែមទៀតហើយនឹងឲ្យមានមិត្តភាពនេះ
កាន់តែល្អប្រសើរជាងនេះទៀតបាទជាពិសេសរវាងប្រទេសទាំងពីរនៅប្រជាប្រដ្ឋទាំងពីរនេះតាមផ្លាស់ប្ដូរនៃមន្ត្រីរដ្ឋាភិបាលប្រជាប្រដ្ឋជីវរដ្ឋយុវជននិងខាងព័ន្ធផ្សព្វផ្សាយជាដើមបាទខ្ញុំសូមកល់បានសូមជម្រាបជូនបន្ថែមទៀតដែរថាកម្ពុជាយើងបាននេះថារៀបថាបាទកម្ពុជាគ្រប់គ្រងសំណើរបស់ប្រទេសបង់ក្លាដេសដែលគាត់ចង់ចូលជាសមាជិកកិច្ចប្រជុំអាស៊ីអឺរ៉ុបហើយដល់ក្នុងនេះគឺសម្រាប់យន្តប្រៃគ្រប់គ្រងហើយស្វាគមន៍ប៉ុន្តែគឺក៏ស្វាគមន៍នៃបំណងរបស់ប្រទេសបង់ក្លាដេសនេះដើម្បីពង្រឹងកិច្ចសហការរបស់ប្រទេសគាត់ជាមួយអាស៊ានហើយចង់ប្រទេសបង់ក្លាដេសចង់ជំរុញទំនាក់ទំនងរវាងប្រទេសបង់ក្លាដេសជាមួយប្រទេសអាស៊ាននេះឲ្យក្លាយជាកម្រិតថ្មីមួយទៀតជាពិសេសចង់ក្លាយជាកម្រិតជាដៃគូយើងហៅថាដៃគូសន្តានារបស់អាស៊ាននេះនៅក្នុងមេនេះគឺរដ្ឋាភិបាលកម្ពុជាយើងមិនយល់ចំទាស់ទេមិនយល់ទាស់ទេប៉ុន្តែការងារនេះនឹងធ្វើបន្តទៀតជាពិសេសចំពោះប្រទេសបង់ក្លាដេសនិងជាមួយបណ្ដាប្រទេសអាស៊ាននេះបាទអត់ដូចតែគឺសម្ដេចនាយករដ្ឋមន្ត្រីក៏ស្វាគមន៍ដែរគណិតឬរបស់ប្រទេសបង់ក្លាដេសដែលគាត់ចង់ចូលជាសមាជិកនៃកិច្ចសហការមេគង្គកុងគីហ្នឹងហៅថាមេគង្គកាងាកូអូបេរេសិននេះហើយក្នុងនេះដែរគឺចង់ឲ្យប្រទេសបង់ក្លាដេសហ្នឹងគឺតំណាងក្នុងប្រទេសឥណ្ឌាដើម្បីធ្វើការនេះពីព្រោះបច្ចុប្បន្ននេះក្នុងក្របខ័ណ្ឌកិច្ចសហការមេគង្គកុងគីនេះមានប្រទេសកម្ពុជាយើងមានប្រទេសវៀតណាមប្រទេសឡាវប្រទេសមីយ៉ាន់ម៉ានិងប្រទេសថៃហើយប្រទេសបង់ក្លាដេសក៏នៅចន្លោះកណ្ដាលភូមិសាស្ត្ររួមប្រទេសឥណ្ឌានិងបណ្ដាប្រទេសនៅក្នុងក្របខ័ណ្ឌទន្លេមេគង្គនេះបានហើយដល់ឡៃទីដែរសម្ដេចនាយករដ្ឋមន្ត្រីក៏បានអញ្ជើញលោកជំទាវនាយករដ្ឋមន្ត្រីសេកអាសនាមកទស្សនកិច្ចប្រតិកម្មជានេះតាមប្រៀបរៀបសំស្របបាទក្រៅពីនេះគឺថាយើងឃើញហើយនាយករដ្ឋមន្ត្រីទាំងពីរបានធ្វើកិច្ចសន្សាស័យទៅការចុះហត្ថលេខាទៅលើឯកសារសំខាន់ក្រោយពីចុះហត្ថលេខាទៅលើយើងហៅថាសេចក្តីថ្លែងការណ៍6ដប់ចំណុចនេះគឺរដ្ឋមន្ត្រីពីប្រទេសទាំងសងខាងបានចុះហត្ថលេខាទៅលើឯកសារ4ទី1គឺពេចព្រមព្រៀងរវាងរដ្ឋាភិបាលកម្ពុជាយើងជាមួយរដ្ឋាភិបាលប្រទេសបង់ក្លាដេសស្ដីពីការបង្កើតគណៈកម្មការចម្រុះសម្រាប់ជំរុញកិច្ចសហការទ្វេភាគីបាទទី2អនុសារណៈនៃការយោគយល់ស្ដីពីកិច្ចសហការវិទ្យាសាស្ត្រនិងបច្ចេកទេសក្នុងវិស័យកសិកម្មពីព្រោះយើងស្រាវប្រទេសយើងជាប្រទេសមួយដែលមានកសិកម្មសំខាន់ការបដិវត្តន៍វិស័យកសិកម្មនេះប្រទេសបង់ក្លាដេសក៏គាត់អភិវឌ្ឍលើវិស័យកសិកម្មដែរទី3កិច្ចព្រមព្រៀងស្ដីពីកិច្ចសហការលើវិស័យវប្បធម៌រវាងប្រទេសកម្ពុជាយើងនិងប្រទេសបង់ក្លាដេសហើយទី4កិច្ចព្រមព្រៀងស្ដីពីការជំរុញនឹងការការពារវិនិយោគរវាងប្រទេសកម្ពុជាយើងនិងប្រទេសបង់ក្លាដេសអ្វីដែលសំខាន់នេះយើងឃើញហើយប្រទេសទាំងពីរមានចំណុចខ្លាំង
រឿងខ្លួនហើយការដែលទស្សនកិច្ចរបស់សម្ដេចនាយករដ្ឋមន្ត្រីទៅបង់ដាស់នេះគឺការធ្វើយ៉ាងណាយើងអាចពង្រឹងពង្រីកមកទៅទ្វីបគីហើយជាផ្សេងទៀតក្នុងការស្វែងរកទីផ្សារបន្ថែមទៀតសម្រាប់ការនាំចេញរបស់កម្ពុជាយើងជាផ្សេងដូចជាស្រូវជាងកនឹងជាដើមបានអញ្ចឹងគឺអ្វីដែលសំខាន់គឺថាដោយសារទស្សនកិច្ចលើកនេះគឺជាទស្សនកិច្ចលើកទី1ហើយរបស់សម្ដេចនាយករដ្ឋមន្ត្រីទៅប្រទេសបង់ក្លាដេសមកសូមអរគុណបាទ